និស្សិតកម្ពុជាចំនួន8រូបបានទទួលអាហារូបករណ៍ចុងក្រោយបំផុតពីកម្មវិធីផ្តល់អាហារូបករណ៍ដល់និស្សិតបរទេសជីវីលៀមហ្វូលប្រៃដើម្បីបន្តការសិក្សានៅសាកលវិទ្យាល័យល្បីៗក្នុងសហរដ្ឋអាមេរិកបន្ទាប់ពីបានប្រឡងសមត្ថភាពចប់ជាស្ថាបពរនៃកម្មវិធីហ្វូលប្រៃអាយដាមវីលៀមអ៊ីថតអាយកែរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជា បានជួបជុំផ្ដល់ដំបូន្មាននែនាំដល់និស្សិតដែលទទួលអាហារូបករណ៍នៅពេលនេះដើម្បីបង្ហាញពីជោគជ័យដែលនិស្សិតទាំងនោះសម្រេចបានអ្នកទទួលអាហារូបករណ៍ហ្វូលប្រៃក្នុងឆ្នាំ2002-2003គឺកញ្ញាជាសិង្ហហួងអនុបណ្ឌិតច្បាប់លោកហ៊ឿនរតនៈអនុបណ្ឌិតសេដ្ឋកិច្ចកញ្ញាហុងចិនដាអនុបណ្ឌិតផ្នែកអប់រំលោកកែសុធីអនុបណ្ឌិតផ្នែកភាសាលោកឡាវណារិនអនុបណ្ឌិតផ្នែកបង្រៀនភាសាអង់គ្លេស កញ្ញាវិបុលដាឡែនអនុបណ្ឌិតផ្នែកអប់រំកញ្ញាតាំងសុគង្គអនុបណ្ឌិតផ្នែកអប់រំលោកវុតលីណូអនុបណ្ឌិតផ្នែកប្រវត្តិសាស្ត្រអាយដាមវីលៀមអ៊ីថតបានអបអរសាទរយ៉ាងកក់ក្តៅចំពោះជ័យលាភីអាហារូបករណ៍ហ្វូលប្រៃថ្មីនេះសូមបញ្ជាក់ថាកម្មវិធីអាហារូបករណ៍ហ្វូលប្រៃត្រូវបានបង្កើតឡើងដោយសភាសហរដ្ឋអាមេរិកនៅឆ្នាំ1961ដើម្បីបង្កើនការយល់គ្នារវាងប្រជាជននៅសហរដ្ឋអាមេរិកនិងប្រជាជននៃបណ្ដាប្
ចាប់តាំងពីពេលនោះមកមាននិស្សិតកម្ពុជាចំនួនជាង330នាក់រួមនឹងនិស្សិត8នាក់និងផងបានទៅសិក្សាថ្នាក់អនុបណ្ឌិតនិងថ្នាក់បណ្ឌិតនៅសហរដ្ឋអាមេរិក អ្នកត្រឡប់មកពីការសិក្សាក្នុងកម្មវិធីFulbright មួយចំនួនកំពុងតែធ្វើការក្នុងមុខតំណែងសំខាន់ៗក្នុងរដ្ឋាភិបាលវិស័យឯកជននិងអង្គការមិនមែនរដ្ឋាភិបាល